ភ្លៀងព្យុះមិនមែនជាឧបសគ្គនៃការបំពេញកាតព្វកិច្ចនិងតួនាទីនិងទំនួលខុសត្រូវនៃក្រុមការងារខាងផ្នែកពិធីការរបស់ខាងមង្គលតារាទេបងប្អូនទាំងអស់គ្នាអូនទស្សនាវីដេអូនេះឲ្យបងអូនវាយតម្លៃកញ្ចប់សេវាកម្មខាងផ្នែកពិធីការរបស់មង្គលតារាតាមនឹងចោះថាក្រុមការងារមង្គលតារានឹងធ្វើការងារបែបណាមានទំនួលខុសត្រូវដែរឬអត់បងប្អូនឃើញស្រាប់ហើយនៅក្នុងវីដេអូនេះគឺភ្លៀងមកដូចព្យុះតែម្ដងតែក្រុមការងារមង្គលតារាដើម្បីឲ្យភ្ញៀវរបស់ខ្លួននិងជាកាតព្វកិច្ចនិងតួនាទីគឺធ្វើយ៉ាងណារិះរេរកគ្រប់មធ្យោបាយដើម្បីនាំភ្ញៀវអញ្ជើញភ្ញៀវរហូតមកដល់ចូលនៅក្នុងរោងការតែម្ដងនិយាយទៅបងប្អូនគឺធ្វើការងារដោយកម្លាំងចិត្តកម្លាំងកាយចេញពីបេះដូងទៅតែម្ដងនិយាយទៅបងប្អូនឃើញស្រាប់នៅក្នុងវីដេអូហ្នឹងអញ្ចឹងមិនខ្វល់តែភ្លៀងយ៉ាងម៉េចក៏ដោយក្រុមការងារគ្រប់ផ្នែកទាំងអស់នៅតែបំពេញកាតព្វកិច្ចនិងតួនាទីរបស់ខ្លួនគ្រប់ផ្នែកទាំងអស់តែម្ដងឲ្យបងប្អូនមហាជនជាទីគ្រប់ស្រឡាញ់នៃមង្គលតារាទាំងអស់គ្នាបុគ្គលិកខ្ញុំមកផ្នែកខ្លះគឺគាត់ធ្វើទៅដល់តសន្តិសុខឲ្យជួយអាយ៉ែឡានទៀតដោយសារឲ្យបងកំឡុងពេលភ្លៀងខ្លាំងហ្នឹងណាអឺបងសន្តិសុខអីក៏គាត់ជួយម្ចាស់កម្មវិធីជួយដែរអញ្ចឹងសន្តិសុខគឺវារៀងតិចនិយាយស្មោះត្រង់ពេញទៅវាអត់គ្រប់គ្រាន់អញ្ចឹងក្រុមការងារខាងយើងទៅធ្វើជាអ្នកអាយ៉ៃឡានទៀតហើយពេលដែលភ្ញៀវក៏ថតរូបថតអីអញ្ចឹងបងប្អូនសុខចិត្តឈប់បាំងឆាតដើម្បីឲ្យភ្ញៀវថតរូបបានស្អាតស្អាតទៀតអញ្ចឹងណាមង្គលតារាសូមជម្រាបជូនបងប្អូនមហាជនជាទីគោរពស្រឡាញ់មង្គលតារាទាំងអស់គ្នាបានជៀបថានៅក្នុងកញ្ចប់សេវាកម្មខាងផ្នែកពិធីការរបស់ខាងមង្គលតារាគឺយើងមានកញ្ចប់សេវាកម្មច្រើនខ្លាំងមែនទែននៅក្នុងហ្នឹងណាបងប្អូនយើងមានទី1នេះគឺកញ្ចប់សេវាកម្មខាងផ្នែកដឹកនាំនិងស្របស្រួលកម្មវិធីមង្គលការទាំងមូលណាបងប្អូនទាំងអស់គ្នាដែលជាកញ្ចប់មួយនេះគឺជាកញ្ចប់មួយដែលបន្ទុកនៃការរៀបចំកម្មវិធីមង្គលការទាំងអស់គឺនៅលើខាងមង្គលតារាបងប្អូនផ្ទាល់តែម្ដងវាអាចនិយាយទៅអានថាកញ្ចប់មួយនេះគឺជាកញ្ចប់ដែលសំខាន់បំផុតនៅក្នុងថ្ងៃមង្គលការរបស់បងប្អូនទាំងអស់គ្នាដើម្បីទទួលបានការរៀបចំមួយដែលត្រឹមត្រូវតាមក្បួនខ្នាតហើយជាមួយនឹងម្ចាស់កម្មវិធីមានភាពងាយស្រួលមិនពិបាកក្នុងការនឿយហត់អ្វីទាំងអស់លើសពីនេះក៏យើងមានតកតងជាមួយនឹងខ្យល់សេវាកម្មខាងផ្នែកចាប់តកបម្រើភេទជ្ជៈនាំភ្ញៀវចូលតុគ្រប់គ្រងស្តុកកត់មុខម្ហូបអីគឺមានទាំងអស់ជូនបងប្អូនទាំងអស់គ្នាតាមតម្រូវការកម្មវិធីតូចធំតែម្ដង។